បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណច្បាប់នឹងអ្នកវិភាគលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងចូលរួមរំលោភច្បាប់ដោយយកការថតសម្លេងការសន្ទនាជាសម្ងាត់របស់លោកព្រឹទ្ធាចារ្យលឺឡៃស្រេងដាក់ពាក្យប្តឹងទៅតុលាការអ្នកច្បាប់ពន្យល់ថាលោកហ៊ុនសែនទៅវិញទេដែលត្រូវធានាឲ្យប្រទេសមានសុវត្ថិភាពក្នុងការសន្ទនាគ្នាតាមទូរស័ព្ទហើយត្រូវជំរុញឲ្យមានការចាប់ខ្លួនអ្នកថតសម្លេងជាសម្ងាត់យកមកផ្ដន្ទាទោសតាមច្បាប់បាទពីរដ្ឋធានី Washington លោកទីនហ្សាការីយ៉ារីកាព័ត៌មាននេះក្រុមនិវិធនឹងអ្នកច្បាប់អះអាងថាកម្ពុជាជាប្រទេសកំពុងមានអសន្តិសុខដែលធ្វើឲ្យបរតរស់នៅក្នុងសភាពភ័យខ្លាចនៅពេលមេដឹកនាំខ្លាចស្រមោលខ្លួនឯងហើយអនុញ្ញាតឲ្យមានប្រព័ន្ធតាមដានជាសម្ងាត់នោះសកម្មភាពដែលកើតមាននៅក្នុងប្រទេសបែបនេះគេលែងហៅជាប្រទេសប្រកាន់របបប្រជាធិបតេយ្យសេរីពហុបកទៀតហើយគេហៅថាជាប្រទេសដឹកនាំផ្ដាច់ការព្រោះថាមេដឹកនាំផ្ដាច់ការតែងតែភ័យខ្លាចចោទប្រកាន់គេឯងនិងលៀបពណ៌ក្រុមដែលមានមតិផ្ទុយពីខ្លួនការលើកឡើងរបស់អ្នកច្បាប់នឹងនិវិធបែបនេះនៅក្រៅពេល Facebook ឈ្មោះសៃហាបានលួចថតនឹងបញ្ចេញខ្សែអត្ថសម្លេងសន្ទនាជាសម្ងាត់ជាថ្មីទៀតដែលកន្លងមកគណនី Facebook នេះត្រូវបានរដ្ឋាភិបាលលហ៊ុនសែនប្រកាសគាំទ្រហើយតែងតែថតសម្លេងសន្ទនារបស់មន្ត្រីបកប្រឆាំងយកមកផ្សព្វផ្សាយជាសាធារណៈលោកមេធាវីសេចសុផាន់បញ្យលថាពលរដ្ឋគ្រប់រូបត្រូវបានធានាសិទ្ធិឯកជនក្នុងការប្រាស្រ័យទាក់ទងគ្នាទោះបីជាការសន្ទនានោះតាមទូរស័ព្ទឬក៏ជាលិខិតក្តីទីមួយអ្នកលួចថតហ្នឹងខុសមួយហើយអ្នកលួចថតហើយយកមកឲ្យគេផ្សាយនៅក្នុងបណ្ដាញសង្គមឬក៏ក្នុងបណ្ដាញអីក៏ដោយអញ្ចឹងពីរអ្នកហ្នឹងវាបើនិយាយពីចារីមួយចារីមួយសហចារីអ្នកសំគំនិតហោហាយហ្នឹងណាហើយបើនិយាយពីទោសដូចគ្នាទាំងអ្នកលួចថតគេហ្នឹងទាំងអ្នកយកអាសម្លេងលួចថតហ្នឹងមកផ្សាយហ្នឹងការលើកឡើងរបស់អ្នកច្បាប់បែបនេះនៅក្រៅពេលលោកហ៊ុនសែនកាលពីថ្ងៃទី22តុលាប្រកាសប្តឹងលោកលឺឡាស្រេងទៅតុលាការចំនួន2បទល្មើសទី1ប្តឹងពីបទប្រមាថព្រះជាស្តាព្រះមហាក្សត្រនរោត្តមសីហមុនីទី2ពីបទបរិហាកេដល់ថាលោកហ៊ុនសែនឲ្យលុយមន្ត្រីប៉ាហ្វុនសុនពេជ្រម្នាក់ 20,000 ដុល្លារសហរដ្ឋអាមេរិកជាដើមគិតមើលទៅមេខ្លួនឯងធ្វើអំពើក្បត់ហើយកំថាខ្ញុំទិញដូរអត់ទេតែលោកឡៃស្រីកុំផនច្រឡំអត់ទេណាខ្ញុំក្រន់តែផ្ដល់ឱកាសនិងបើកទ្វារសម្រាប់បងប្អូនព្រោះបងប្អូនមកចំនួនអស់លុយច្រើនណាស់តើបានធ្វើចៅសង្កាត់បានធ្វើមួយឃុំនេះការប្រកាសប្តឹងប្រឆាំងលោកឡៃស្រីរឿងប្រមាថព្រះមហាក្សត្រនេះជាបណ្ដឹងទី2ហើយកាលពីថ្ងៃទី21តុលាគណៈបកហ្វុនសុនពេជ្ររបស់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋក៏ប្រកាសប្តឹងលោកលឺឡៃស្រេងពីបទប្រមាថព្រះមហាក្សត្រនេះដែរទាំងបណ្ដឹងរបស់លោកហ៊ុនសែននិងបណ្ដឹងរបស់គណៈបកហ្វុនសុនពេជ្រគឺធ្វើឡើងសំអាងទៅលើម្ចាស់គណនី Facebook ឈ្មោះសៃហាបានទម្លាយខ្សែអត្ថសម្លេងរបស់លោកលឺឡៃស្រេងសន្ទនាជាលក្ខណៈឯកជនជាមួយអតីតសហការីរបស់លោកគឺអ្នកស្រីគីលំអងការសន្ទនារវាងអតីតមន្ត្រីហ្វុនសុនពេជ្រទាំងពីររូបនេះត្រូវបានគណនី Facebook សៃហាទម្លាយខ្សែអត្ថសម្លេងម្ដងជា2ដងកាលពីថ្ងៃទី21តុលាដដែលហើយមកទល់ពេលនេះគ្មានសមត្ថកិច្ចរដ្ឋាភិបាលណាម្នាក់ចាត់ការឬស្វែងរកមកពិតអ្នកដែលលួចថតសម្លេងជាសម្ងាត់នេះទៀតផងលើពីនេះទៀតមន្ត្រីបកប្រឆាំងច្រើនរូបទៀតក៏ត្រូវបានគណនី Facebook ឈ្មោះសៃហានេះក៏ធ្លាប់បានលួចថតសម្លេងការសន្ទនាជាលក្ខណៈឯកជននិងត្រូវបានផ្សព្វផ្សាយជាបន្តបន្ទាប់ដែរបន្ថែមពីនេះលោកហ៊ុនសែនមិនព្រមទៅស្វែងរកមកពិតរបស់គណនី Facebook សៃហានេះទេលោកថែមទាំងសរសើរពីបច្ចេកទេសលួចថតសម្លេងនេះទៀតផងប្រតិជាលឺឡៃស្រេងក្រោយពីដឹងពីការសន្ទនាសម្ងាត់របស់ខ្លួនបៃធ្លីនោះក៏បានថតជាវីដេអូបកស្រាយថាលោកពុំមានចេតនាប្រមាថព្រះមហាក្សត្រអ្វីឡើយអ្វីដែលលោកនិយាយគឺមិនចង់ឲ្យព្រះអង្គគ្រប់គ្រងនឹងឡាយប្រហោះលេខាលើច្បាប់ចំនួន4ដល់សភាឯកបៈទើបបានអនុម័តដល់ជាច្បាប់ត្រូវបានសហគមន៍អន្តរជាតិមិនទទួលស្គាល់នោះលោកលឺឡាស្រេងបានសំទោសចំពោះការសន្ទនាជ្រុលជ្រួសសម្ដីបែបនេះចំពោះអ្នកវិភាគអាយក្រេតលោកបណ្ឌិតឡៅម៉ុងហៃដែលជាអ្នកគ្រងធ្វើញត្តិថ្វាយព្រះមហាក្សត្រជាមួយលោកព្រឹទ្ធាចារ្យលឺឡាស្រេងសូមកុំឲ្យព្រះអង្គឡាយប្រហារលេខាលើច្បាប់ទាំងបួននេះលោកមានប្រសាសន៍ថារដ្ឋាភិបាលលែងទុកចិត្តអ្នកណាទាំងអស់ហើយក៏អនុញ្ញាតឲ្យមានប្រព័ន្ធតាមដានដូចនេះទោះបីជាទង្វើនេះខុសច្បាប់យ៉ាងណាក្តីតាមដានមើលសកម្មភាពរបស់ជាប្រតិទូទៅដល់ដែរចូលគោះហារុំតែងឯកជនភាពរបស់បុគ្គលនីមួយៗមេត្រា318នៃក្រមប្រំតនបတ်ប៉ះពាល់ដល់ការសម្ងាត់នៃការសន្ទនាតាមទូរស័ព្ទអំពើប្រព្រឹត្តដោយគណិតទុច្ចរិត
ស្ដាប់ឬធ្វើឲ្យច្របូកច្របល់ការសន្ទនាតាមទូរស័ព្ទត្រូវប្រឹងទៀតទោសដាក់ពន្ធនាគារ២មួយខែទៅមួយឆ្នាំនិងពីនៃជាប្រាក់២មួយសែនរៀលទៅ២លានរៀលលោកមេធាវីសេចក្ដីសុភ័ណ្ឌបញ្យលថានៅក្នុងប្រទេសដែលគ្មានការទប់ស្កាត់អំពើលួចថតសម្លេងការសន្ទនាជាសម្ងាត់បែបនេះប្រទេសនោះកំពុងតែមានភាពអសន្តិសុខលោកលើកឡើងថាអសន្តិសុខពុំមែនមានន័យថាប្រទេសនោះមានសង្គ្រាមនោះទេ ខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកវិភាគនយោបាយលើកឡើងថាលោកហ៊ុនសែនកំពុងតែភ័យព្រួយសហគមន៍អន្តរជាតិដាក់គំនាបឲ្យប្រើលបែងនយោបាយប្រជាប្រធុបំភាន់ផ្នែកមហាជនឥតអីនឹងខ្មាស់ដោយគម្រាមនិងសន្យាពីការរក្សាតួនាទីដែលសមាជិកក្រុមប្រឹក្សាគណៈបពប្រឆាំងត្រូវបានប្រជាពលរដ្ឋបោះឆ្នោតជំនួសថាលោកជាអ្នកផ្ដល់ជូនទៅវិញបើសិនជាអ្នកទាំងនោះចោះចូលជាមួយគណៈបពប្រជាជនក
ដែលបានបង្ហាញថាលោកនឹងមិនខិតខំធ្វើអ្វីៗសັບគ្រប់បែបយ៉ាងនោះទេ បាទលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតំណាងរាស្ត្រមួយរូបរបស់គណៈបកប្រឆាំងបានចេញមុខចោទប្រកាន់ទៅគណៈបកប្រជាជនកម្ពុជាថាបើប្អាយតាមច្បាប់គណៈបកកណ្ដាលអំណាចទៅវិញទេដែលត្រូវរំលាយចោលនោះតំណាងរាស្ត្រមណ្ឌលកំពង់ស្ពឺមកពីគណៈបកសង្គ្រោះជាតិលោកសួនរីដាថាគណៈបកកណ្ដាលអំណាចមានដើមកំណត់មកពីប្រទេសវៀតណាមបានកាត់ទឹកដីទៅឲ្យប្រទេសវៀតណាមនិងធ្លាប់បង្កើតឲ្យមានអបគមន៍ដូច្នេះហេតុផលទ
ลูกซูนริดาบ้านต่อเซนในเลือกเฟซบุ๊กเพลการะบอบลูกในไทยมาเพย์ปีตลาธาคณะปะประจีจนกัมพูชีอาณาญาติจนเจียดเวียดนามลูกศกกุ้งหนึ่งจนเจียดไทยลูกลียงพัดเพื่อเจียสมาชิกประสเพียบอมพลานโกกาลทิประจีสับไตเซรัยปะหุปะคบคดจึงมวยอัตยตะเมดกนอมขมากระห้องบักเอากาอัยบอร์เตจันหนึ่งเวียดนามจีชมุ้นตุจรัตบอมพลานทนเทียนทอมเจียดหนึ่งจำนวนจงกร้อยคือลูกคนแสนสายเจอันตรายเจี๊ยดได้เจี๊ยบบรรดาประเทศดอจมนุ้ยลึกสตุยเซตเกเจี๊ยดตามระยะดอเพียบอันอกรุปุ่นนอมโจสำลีบอมเปะสบายจึงได้เจี๊ยฮัดดังบังการอ้อยเมียนจลาจอเซตเกสังคุ้มหนึ่งผู้อ้อยโปรรอดเมียนจีวเพียบทะเลจ่อลูกทาฮัดพอแตงนี้บ่าวไปตามฉบับคณะปะนโยบายเมตราตีประมวยทำไมหนึ่งเมตราสายสะบุญทำไมคณะปะประจีจนกัมพูชีหนึ่งเต้ยรมเดียจ่อการเลือกลางระบอบดำนางเรียกคณะปะประชังรูปนี้คณะปะสังครูจิตกำปุ้งประชมการรมเลียเจ้าปลุกรถาปิบาบันดังเตยตลาการกำปูลเอารมเลียคณะปะนี่เตะต้องการเจ้าระบอบดำนางเรียกคณะปะสังครูจิตลูกซูนริดาหมกเลือกคณะปะประจีจนกัมพูชาโดยนี้เนี่ยวิเพียรนโยบายลูกโซจันท้าถ้าลูกมันกอมโตรการเจ้าคณีเตวินเตมกโดยชนะปลุกมันจำแนงดอกจิตปอนไตลูกท้านี่จีเรื่องธรรมดาตีหนึ่งเป็นเมียนปัญหานโยบายคณะปะแตงปีใต้รกจำนวนสาวระบกูประกวดมกเวประหาแบบที่เหนือทิ้งจังเคยเหมือนเดิมชุบกติอัตตะกาชุบกวารุมเลงอัตตะกาโดยสัปดาห์กติปัจจุบันนั้นการเรียกจอมแผนการตัวนาคตนำไปก่อสร้างกัมพูชีมีการจำราอเมียนที่กรุงเรืองปฏิบัติมุสยาปรอดขมาโดยในทลายธนูนั่นมาจำในโลกในยุโรปไตรฮอนแสนบานปลอมเมียนจีนยกงบมุนกาสำราญระบาดตลากาธาคณะปะประช่างหนึ่งเตยรมเดียเจ้าตู้สหกรมอันตรายจิตกำปงกอตู้ลูกยางนาคใดปีแผนการรมเลคณะปะสังครูจิตนี่จิตทำไมมาดองเตี้ยในไทยตีมาเพย์ปีใครตลาในปีลูกคนแสนจูบจีมวยกรรมกอกรรมการณีเนียเนี้ยในริทนีพนมเปิงลูกคนแสนบานปลอมเมียนทากายสับปรมบุญเพริ่ยคณะปะสังครูจิตหนึ่งเตยรมเดียเจ้าซาปอร์เมนเฟรชนิวบานดอสรองสำเดย์ลูกฮอนแซนมอกไซมันตอธาในเปลคณะปะสังครูเจตระรมเลี้ยบาสมาชิกสเพียเมคุมใจสังกัดนังสมาชิกปรักษาคมสังกัดในตู้เตียงโปรเตสระบอคณะปะนี้หมกโจโจจะมวยคณะปะลูกหนึ่งตุกดำนายเอาในดอดได้ลูกฮอนแซนอวดอ้างธานี่จียุติศาสชเนชเนระบอลูกอย่างนากระดอยโจเนี่ยวิเพียรนโยบายลูกโซจันท้าสังเกตเคยธาบาเมื่อเตลือสันตุอันตรเจตได้ปรากฏการณ์ในปีนี้คณะปะสังครูจิตนั่งเหมือนเตยรมเลียเจ้าหนุ่มตีโลกทาไว้ได้การหมกเลยคณะปะประชังปตูนแบบนี้
ដែលធ្វើឲ្យគណៈបកប្រឆាំងចុះខ្សោយនិងគ្មានមេដឹកនាំដែលធ្វើឲ្យគណៈបកកាន់អំណាចឈ្នះមុនការបោះឆ្នោតប៉ុណ្ណោះ ដែលមានទំនុកចិត្តទៅទៅឃើញថាប្រជាជនមានសម្លេងសាយសភិរយជាងដែលគ្រប់គ្រងគណៈបកនេះអញ្ចឹងការរំលាយគណៈបកនេះអាចនឹងប្រឈមខ្លាំងទៅដល់មតិប្រជាពលរដ្ឋដល់ឆន្ទៈប្រជាពលរដ្ឋហើយនឹងប្រឈមខ្លាំងជាមួយនឹងសហគមន៍អន្តរជាតិអញ្ចឹងបើខ្ញុំមើលទៅអញ្ចឹងគេថាគណៈបកនេះមិនត្រូវបានរំលាយទេសង្គមស៊ីវិលជាតិនិងអន្តរជាតិ ថាចំណាត់ការរបស់រដ្ឋាភិបាលលោកហ៊ុនសែនមកលើគណៈបកប្រឆាំងនៅពេលនេះជារដ្ឋប្រហារត្រជាក់ដើម្បីកំទេចគូប្រកួតមុនការបោះឆ្នោតនៅពេលនេះពលរដ្ឋខ្មែរនៅក្រៅប្រទេសតែងតែចេញមកធ្វើបាតកម្មទាមទារឲ្យដោះលែងលោកកឹមសុខានិងបញ្ឈប់ផែនការរំលាយគណៈបកសង្គ្រោះជាតិចំណែកតំណាងរាស្ត្រគណៈបកប្រឆាំងនៅក្នុងប្រទេសក្រុងនឹងសុំព្រះរាជអន្តរាគមន៍ពីព្រះមហាក្សត្រដើម្បីយាងទ្រង់ធ្វើជាអាជ្ញាកណ្ដាលសម្រប